អូនឯងទៅជួបអ្នកគ្រូមិនហើយធ្វើបានទេថាម៉េចអឺអដឹងអសិលាចលាដឹងដឹងដឹងអឺរូបីទៅរៀនហើយហើយរូបីហើយរូបីទៅសេខោរូបីចូលកែអ្នកគ្រូតាអើយអ្នកគ្រូកែអើយខុសចឹងចឹងចឹងអ្នកគ្រូហៅអូនណាខុសមួយចឹងរួយថាទូស៊ីទូស៊ី